រដ្ឋធានមន្ទីរសុខាភិបាលខេត្តតាកែវកាលពីពេលថ្មីៗនេះបានសម្ដែងប្រតិកម្មខឹងសម្បាចំពោះប្រធានមន្ទីរប្រតិបត្តិស្រុកព្រៃកប្បាសដែលបានច្រានការទទួលបន្ទុករឿងចាត់វិធានការទៅលើគ្លីនិកអត់ច្បាប់មួយកន្លែងយីហោនុបសារិនហើយពេលនេះដែលមានទីតាំងនៅភូមិតាឡងឃុំកំពែងស្រុកព្រៃកប្បាសដោយថាជាសមាជិករបស់មន្ទីរប្រតិកម្មនេះបានកើតឡើងបន្ទាប់ពីមានការចាប់ប្រកាន់ជាសាធារណៈដែលថាពហុព្យាបាលដែលមានឈ្មោះថានុបសារិនហៅពេតនេះបានបើកធ្វើសកម្មភាពដោយពុំមានច្បាប់រួមទាំងការប្រើវិធីព្យាបាលដែលប្រើថ្នាំបំប៉ននិងមកចុះវិទ្យាសាស្ត្រតាមបែបបុរាណចិនដល់គ្រោះថ្នាក់ដែលក្រសួងសុខាភិបាលបានហាមប្រាមចំពោះបញ្ហានេះកន្លងទៅលោកហ៊ីងសមិទ្ធប្រធានការិយាល័យសុខាភិបាលប្រតិបត្តិស្រុកព្រៃកប្បាសបានឆ្លើយទម្លាក់ការទទួលខុសត្រូវដែលថាជាសមាជិករបស់ក្រសួងសុខាភិបាលនិងមន្ទីរសុខាភិបាលចំណែកលោកពុំជាប់ពាក់ព័ន្ធទេយ៉ាងណាក៏ដោយលោកហែមសេរីប្រធានមន្ទីរសុខាភិបាលខេត្តតាកែវបានសម្ដែងប្រតិកម្មដោយលើកឡើងថាការបើកព្យាបាលរបស់ពហុព្យាបាលនុបសរិនហាពេតនេនោះពុំមានច្បាប់ទេហើយការទទួលខុសត្រូវរបស់ការិយាល័យប្រតិបត្តិស្រុកប៉ុន្តែផ្ទុយទៅវិញការិយាល័យប្រតិបត្តិស្រុកចាប់ពុំត្រឹមតែមិនមានវិធីនៃការទប់ស្កាត់ប៉ុណ្ណោះទេតែបើជាឆ្លើយទម្លាក់កំហុសដាក់ថ្នាក់លើរបស់ខ្លួនទៀតតើតើទៅនឹងបញ្ហានេះលោកហ៊ីងសមិទ្ធបានថ្លែងទទួលស្គាល់កាលពីម្សិលមិញថាពហុព្យាបាលនោះពិតជាពុំមានច្បាប់មែនប៉ុន្តែវាគឺជារឿងលំបាកណាស់ក្នុងការសុំច្បាប់ព្រោះម្ចាស់ clinic នោះពុំមានរៀននៅសាលាពេទ្យឬក៏ជាមន្ត្រីពេទ្យនោះទេគាត់បញ្ជាក់ថាដោយសារតែភាពធូររលុងរបស់មន្ត្រីចាស់ក្រុមមន្ត្រីសុខាភិបាលកន្លងទៅក៏ដូចជាបច្ចុប្បន្នមានពហុព្យាបាលជាច្រើនបានបើកដំណើរការដោយគ្មានច្បាប់ដោយគ្រូពេទ្យគ្មានជំនាញដោយសារតែបញ្ហានេះបានធ្វើឲ្យប្រជាពលរដ្ឋឬក៏អ្នកជំងឺជាច្រើនប្រឈមនឹងគ្រោះថ្នាក់ធ្ងន់ធ្ងរតួយ៉ាងដូចជាក្នុងករណីនៅក្នុងស្រុកសង្កែនៃខេត្តបាត់ដំបងកាលពីឆ្នាំកន្លងទៅជាដើមដែលដោយសារតែគ្មានជំនាញពេទ្យបានធ្វើឲ្យពេទ្យភូមិម្នាក់ក្លាយជាជនអុក្រិតដែលធ្វើបានធ្វើឲ្យមនុស្សមួយឃុំឆ្លងជំងឺអេដនិងមានបញ្ហាជាច្រើនទៀតបាទនេះគឺជារឿងពាក់ព័ន្ធទៅនឹងវិស័យសុខាភិបាលបាទពាក់ព័ន្ធទៅនឹងការបើក clinic ដែលពុំមានច្បាប់ដោយប្រធានមន្ទីរស្រុកព្រៃកប្បាសហ្នឹងគាត់បញ្ជាក់ប្រធានមន្ទីរបាទប្រធានមន្ទីរសុខាភិបាលនៃខេត្តតាកែវហ្នឹងគាត់បញ្ជាក់ថា clinic ដែលមានឈ្មោះថានុបសារិនហ្នឹងគឺមិនមានការមានច្បាប់អីត្រឹមត្រូវទេហើយការប្រើប្រាស់វិធីសាស្ត្រព្យាបាលមានដូចជាថ្នាំបំប៉នក៏ដូចជាការចាក់មជ្ឈលវិទ្យាសាស្ត្រតាមបែបចិនចា៎បាទគ្លីនិកនេះគឺមានឈ្មោះថានុបសារិនបាទនៅឯស្រុកព្រែកកប្បាសហើយពាក់ព័ន្ធទៅនឹងរឿងនេះដែរគឺថាប្រធានមន្ទីរសុខាភិបាលគាត់បានច្រានរឿងនេះទៅឲ្យខាងអាជ្ញាធរស្រុកបាទស្រុកព្រែកកប្បាសថាមិនបានចាត់វិធានការឬក៏បានរៀបការយ៉ាងម៉េចបានជាបណ្ដោយឲ្យមានការបើកនៅគេហៅថាមន្ទីរ clinic ព្យាបាលដោយមានច្បាប់ឲ្យត្រឹមត្រូវហើយបានទម្លាក់កំហុសទៅលើខាងមន្ទីរចា៎បាទជាការពិតឲ្យខាងស្រុកក៏ទម្លាក់មកខាងមន្ទីរវិញបាទអញ្ចឹងទេទម្លាក់ទៅទម្លាក់មកហើយបើយើងពិនិត្យទៅលើគេហៅថាលទ្ធផលនោះអ្នកដែលរងគ្រោះធំបំផុតគឺជាប្រជាពលរដ្ឋតែគាត់បានដឹងអីលោកគិតថាមានស្លាកមិនគេហៅថាកន្លែងព្យាបាលអីគាត់គិតថាគាត់អាចទុកចិត្តបានអញ្ចឹងគាត់តទៅព្យាបាលក៏ប៉ុន្តែយើងមិនរំពឹងថាវាមានបញ្ហាឯងក៏ប៉ុន្តែអ្វីក៏ដោយប្រទេសយើងគឺយើងមានច្បាប់ទម្លាប់អញ្ចឹងរាល់ការព្យាបាលរាល់ឱសថដែលយើងនាំចូលមកបម្រើមកផ្ដល់ជាសេវាកម្មផ្ដល់ជាផលិតផលនឹងជូនដល់ប្រជាពលរដ្ឋនោះត្រាតែមានការត្រួតពិនិត្យត្រឹមត្រូវពីខាងអាជ្ញាធរជំនាញគឺមន្ទីរសុខាភិបាលក៏ដូចជាអាជ្ញាធរដែលនៅជិតៗហ្នឹងគឺត្រូវតែដឹងព្រោះថាស្លាកមួយមួយក៏វាមិនតូចដែរកន្លែងមួយបើក៏វាមិនតូចដែរអញ្ចឹងវាមិនមែនជារឿងមួយស្ងាត់ស្ងាត់ទេយើងនោះត្រាតែមានការសហការពីខាងអាជ្ញាធរដែលនៅជាប់ហ្នឹងគឺខាងស្រុកហ្នឹងក៏ដូចជាមន្ទីរជំនាញខាងសុខាភិបាលហ្នឹងពិនិត្យឲ្យបានច្បាស់លាស់
ដូចជាយើងបានរំលឹកពីរឿងនៅខាងភូមិរកាបាននៅឯស្រុកសង្កែនៃខេត្តបាត់ដំបងនោះដោយសារតែការគេហៅថាការចាក់ឆ្នាំពីប៉ែតដែលគ្មានជំនាញច្បាស់លាស់បណ្ដាលឲ្យប្រជាពលរដ្ឋខ្មែរមកឃុំបាទកាជំងឺអេតនៅជំងឺអេតហើយយើងដឹងថាជំងឺអេតគឺជាជំងឺដែលកាចសាហាវណាស់គឺនិយាយនឹងការចាហើយថែមទាំងមិនមានថ្នាំព្យាបាលទេចាបាទអញ្ចឹងទេយើងក៏សង្ឃឹមថាអាជ្ញាធរដែលពាក់ព័ន្ធនឹងមានវិធីនានាមើងម៉ាត់បន្តទៀតបន្តពីយើងផ្សព្វផ្សាយដើម្បីជាប្រយោជន៍សម្រាប់ប្រជាពលរដ្ឋកុំឲ្យមានការប៉ះពាល់ដល់ប្រជាពលរដ្ឋគឺសម្រាប់ឃ្លីនិកដែលមានឈ្មោះថាណុបសារិននៅឯស្រុកប្រៃកបាក់នៅខេត្តតាកែវបាទ